ក្រោយវាកាត់សម្រក់ខ្លាញ់ក្បាលពោះតារាកំ ប្លែងកាតូត្អូញបាត់ចំណូលពីការច្រៀងការក្នុងមួយឆ្នាំតារាកំ ប្លែងអ្នកនាងសុកចន្ទធីតាហៅកាតូអាចរកប្រាក់ចំណូលបានច្រើនគួរសមពីអាជីពច្រៀងការដល់ឡែកថ្មីនេះនាងបានត្អូញត្អែថាបាត់ចំណូលច្រើនពីអាជីពនេះបើធៀបទៅនឹងឆ្នាំមុនដោយមហាជនបានដឹងស្រាប់ហើយថាក្នុងរដូវរៀបការម្ដងតារាកំ ប្លែងកាតូដែលច្រៀងកាត់សក់ការក្នុងមួយថ្ងៃចាប់ពី2រោងទៅ3រោងស្ទើរតែរកពេលវេលាសម្រាប់គ្មានចម្លែកអ្វីតែឆ្នាំនេះមិនសូវមានគេហៅកាត់សក់ច្រៀងការដោយកាលពីមុនសោះជួបជាមួយតារាកំ ប្លែងអ្នកនាងកាតូកាលពីពេលថ្មីនេះនាងបានបញ្ជាក់ប្រាប់ថាការងារច្រៀងការឥឡូវស្ងាត់ណាស់ប្រហែលជាវិបត្តិសេដ្ឋកិច្ចធ្វើឲ្យគ្រប់គ្នាមិនហ៊ានការហើយមើលទៅតែទោះជាយ៉ាងណានាងក៏បានងាកមកធ្វើការងារផ្សេងទៀតដើម្បីរកប្រាក់ចំណូលចិញ្ចឹមគ្រួសារខណៈពេលណាការងារមិនសូវមមាញឹកដូចមុនតារាកំ ប្លែងអ្នកនាងកាតូបានទៅហាងកែសម្ផស្សមួយកន្លែងវាកាត់សម្រក់ខ្លាញ់ក្បាលពោះដើម្បីបានរាងស្អាតគប់ចិត្តស្វាមីអ្នកនាងកាតូបាននិយាយដោយមិនលាក់បាំងថាធម្មតាអាយុយើងច្រើនហើយត្រូវកែសម្ផស្សខ្លះដើម្បីឲ្យកាន់តែស្រស់ស្អាតគប់ចិត្តស្វាមីផងនិងគប់ចិត្តខ្លួនឯងផងសម័យនេះហើយទៅខ្លាចអីក្នុងការបង្ហាញប្រាប់សាធារណជនបានដឹងថាយើងកែសម្ផស្សនោះជាស្ដែងថ្មីនេះនាងបានទៅវះកាត់បូមខ្លាញ់ក្បាលពោះចេញដើម្បីទទួលបានរាងស្អាតដោយកាលពីមុនមកវិញសុខភាពរបស់នាងពេលនេះបានល្អប្រសើរច្រើនហើយអាចបំពេញការងារគ្រប់បែបយ៉ាងបានទាំងអស់ស្ថិតក្នុងវ័យ46ឆ្នាំតារាកំ ប្លែងកាតូកំពុងបណ្ដុះបណ្ដាលកូនស្រីឲ្យដើរតាមកន្លងរបស់ខ្លួនពីព្រោះនាងមានដងខាងសិល្បៈដោយម្ដាយខ្លួនផងដែរតែទោះជាយ៉ាងណាអ្នកនាងកាតូចង់ឲ្យកូនស្រីរៀនសូត្រឲ្យបានជ្រៅជ្រះជាមុនសិន